គតិភាពពជាសកសិករនៅក្នុងភូមិពោប្រមូលផលស្រូវខែនេះគឺថ្ងៃទី24ខែ11ឆ្នាំ2018ពជាកសិករនៅក្នុងភូមិពោឃុំពោស្រុកត្បែងមានជ័យខេត្តព្រះវិហារណាកប៉ះអូនមើលលេងអើយលេងកោរហាប់បានខូចបានយូរមកទុកគ្នាហើយតែក្មួយទុកលេងដាក់ត្រឹកម៉ែទុកនេះមកយូរណាស់វិញមកទុកគ្នាអូនជួយជៀនជៀនខូចដល់មួមនេះទៅមើលយើយ10ទៀតណា10មួយតែឆ្លៃI'm going to go to the hospital.
Mm. Vad var det bara? Thank you.
ួរត្រង់ចុះទៅមានមេអ៊ុតកើតអីគេបាទជាមានមេកើតបោះហើយក៏ចង់តែស្អាតក៏ច្រើនពោជំនួយទាំងអស់គ្នានៅក្នុងថ្ងៃនេះគឺស្មារតីបានរមួនមកស្រែស្រែចំការអូ។ខ្ញុំសត្វដើមស្ទៀលស្ទៀលប្រហែលដើម